យមានកំពុងកត់ខ្ញុំឯងគ្រប់ណាហេមិនបកស្រាយចំចាំងនៅណាឈីខ្ញុំមកតឡើងចូលចំចាំងបោះក្នុងមុខប្រចាំងានរកថាខោយទីតែបោះជើងមួយចំចាំងដល់ចូលក្នុងដៃក្នុងមុខប្រចាំងចំចាំងដល់ក្នុងដៃជុំនៅថ្ងៃក្រោយថាដល់ចូលជាបន្តទៀតរត់ថាចំចាំងបោះក្នុងដៃមួយចូលសៀតណាយ៉ាងទៅមួយចំថ្ងៃមួយម៉ែទីនេះបន្តដល់ចូលជាបន្តជុំគោរៀបទៀតពងបានមួយជុំគោហើយក៏ចាក់បានមួយជុំគោសងទៅវិញជុំចាំងសម្រាប់នាទីនេះនៅសល់6នាទីជាងទៀតពេលវេលាកាន់តែមានតម្លៃសម្រាប់គូនេះដាក់ប្រាក់8សាច់រៀលកំពុងចាំដល់ចូលទៅកងជួរស្ទួរកាក់ស្ទួរកាក់ក្លេរក៏យ៉ាងណាមិនក្លេរទេពេលរំលងខ្លួនដល់ចូលជាបន្តទៀតចាក់ជុំគោជួយមួយអីអើយដល់ពេលដែលស្អល់ចុះគណៈថាសម្លេងខ្លួនឯងមានកន្ទុយស្រួយស្ញោមម្ដងដល់ចូលជាបន្តទៀតមួយមួយមិនតែជ្រុំបោះឆ្វេងបោះស្ដាំសុំទៅណាអត់ចាំគោដៃដល់ចូលរបស់ប្រចាំកណ្ដាលបែកចាក់ជុំគោពងជុំអត់ទៅកងកជុំហើយក៏ជាតែលើរបស់ប្រចាំជាបន្តទៀតកណ្ដាលដៃស្ដាំរបស់គណៈកម្មការហុំសុំវិញដល់ចូលបោះជុំគោឆ្វេងមួយថ្ងៃណាំតាប់តាប់ចាក់ជុំគោមួយទៀតបោះសុំទៅវិញបែកទៅបែកមកអង្គសរុបតាមតាប់មួយទេ we you កំពុងតែទស្សនាកាលៃអាចជួបជាបន្តទៀតចែកនឹងសារពីគូនេះសារគូជួបចាក់ណាឆ្កាអ្នកគូមួយយកយ៉ាពីរបីបួនប្រាំប្រាំមួយអាយយោចាក់បញ្ហាប្រាំបីសាបងតកកទួលសាប្រាំនេះទៀតបន្តែរត់ម្ដងមកតាហើយចូលពីគណៈកម្មការគុំតចាំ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 សំឡងសំឡាក់រងកណ្ដាលបែកបោះកណ្ដាលដៃជួយបោះស្ដាប់បោះទុយបាទលប់លលនបួនយ៉ាងណាយ៉ាងណា6 7 8អូយតោះជិលឹកទីមេតាមានតដល់ទៀតតណាយរងទៀតទេបើទៅដល់ចុះបោះកណ្ដាលជួយបោះស្ដាប់ជួយស្ដាប់ជួយតណាតណាសុំទៅសុំតាហេតុជិះជួនអ្នកប្រយុទ្ធយើងឡើងមួយតាវាយវាយចូលតអស់ចឹងមិនគេឲ្យរវាយតាមបងតូចមកវាយខ្លាំងមកបាទអ្នកដល់ឡោដៃតែចូលមួយមួយគឺពេញពេញចឹងបាទតែឡោមែនតើសាសនាកាជឿ